អបតមកទៀតនេះខ្ញុំចង់បញ្ជាក់ថាអបតពីគីមុនវីដេអូមុនបន្តទៀតហើយដោយសារមិនវាអស់ space បាទនេះនេះបងប្អូននេះអាគ្រឹះនេះអាគ្រឹះអាគីចាស់ចំណិនចម្រៀនហើយនេះឃើញទេអត់គេក៏អត់30អត់3ក៏អត់20ឡើងអត់3នេះជាទសរគ្រឹះសចាក់ក្បាត់ក្រោមនៅដែកនៅណានេះស្នាងវាមានផ្ោះតាងសម្រាប់ឲ្យបងប្អូនមើលអីអត់ជឿថាខ្ញុំថាអាគីស្លាមុខនេះទេណានេះអាគីចាស់បាទគីចាស់គីចាស់ណាគីនេះគីចាស់អឺគ្រឹះចាស់នៃអាគីពីមុនបាទគឺពីមុនវាធ្វើត្រង់ត្រង់ចែងត្រង់ទៅនោះត្រង់ទៅនោះហើយបែរមុខទៅផ្លូវនោះបែរមុខទៅផ្លូវអូនោះនេះទៅប្រវែងមួយជាហៀនពីរជាហៀន3ជើងហៀន4ជើងហៀន5ជើងហៀន6ជើងហៀន6ជើងហៀនអាច7ជើងហៀនអាចខ្ញុំនេះចូលសាវចាក់ដីនេះបើតម៉េពួកបន្ទប់រៀនទៅនោះទៅហើយដីឆ្លាមមកនេះដល់អូហ្នឹងខាងនោះកបាំងនេះតិចនោះមានអូក្រោយតូបនំហ្នឹងអូមានដីសល់ផ្លូវដើរទៅផ្សារកលាញ់តែទួលខ្ពស់ដូចនេះមានទួលខ្ពស់ដាក់ពីជីកង់ជីម៉ូតូឲ្យដើរបានឥឡូវរៀបស្មើបានក្រោយក្រោយជីដីលក់ក្រោយជីដីសម័យក្រោយក្រោយជីដីលក់បាននេះឯងគឺជាកាលាមុខនេះបាននោះគេកុំព្យូទ័រដែលជប៉ុនធ្វើឲ្យក្រោយក្រោយមកទៀតគេមានការខកការក៏ដូចជាអ្នកជួយច្រើនអ្នកជួយច្រើនជួយធ្វើសាងសង់សាងសង់អគារក៏ដូចជាសាងសង់បណ្ណាល័យជាអូសាលីមួយនៃគូបាទអូសាលីកម្ពុជាទូជាអូសាលីហើយកម្ពុជាបាត់ដៃអូសាលីមួយចូលមកទៀតកម្ពុជាក្នុងអង្គវត្តក្នុងអង្គវត្តអង្គវត្តហើយក្នុង The World ពិភពលោកបាទណានៃច្រើនបាទបន្ទប់នេះអត់ចាក់សោវាជាប់សោយ៉ាងអានេះក៏អាគីមួយនេះក៏គេធ្វើក្រោយដែរបាទបាទអាគីតូចនេះអាតូបតូចមួយនេះគឺពីមុនកន្លែងគេដាក់អ៊ីនធឺណិតឲ្យក្មេងៗសិស្សរៀនមើលរៀនឲ្យចុចអាពន្ធឌីឧបត្ថម្ភតែមើលទៅវាធ្វើឲ្យក្មេងនៅតំបន់នេះវាខូច
បានន័យថាវាលេងហ្គេមលេងអីវាអត់រីចម្រើននៅខួរក្បាលប្រាជ្ញាឈ្លាសវៃទេវាខ្លាយទៅជាមនុស្សមិនល្អវិញធម្មតាក្មេងតែពួកក៏ភាពអាក្រក់គឺវាទៅអាក្រក់ហើយតើនេះគឺជាអាគារមួយដែលធ្វើដោយអង្គការដូចគ្នានឹងអាគារដែលខ្ញុំបានថតចប់មុនបន្តិចហ្នឹងនេះអាគារនេះធ្វើនៅឆ្នាំ2005បាទ2005ខ្ញុំរៀននៅសាលាស្ដេចអូដែរបាទអាគារមុនមិញហ្នឹងម្ចាស់តែមួយទេគឺអេមិនម្ចាស់តែមួយអសខុសគ្នាចឹងបាទស្វាគមន៍នេះយ៉ាងខ្ញុំវាមិនសូវដឹងថាអំណោយក្រោយឬតែស្វីស2005ណាអរគុណដល់ម្ចាស់អំណោយបាទសូមឲ្យលោកមានសុខភាពល្អបាទនេះគឺជាសួនដែលបានរៀបចំតែឆ្នៃក្រោយពីមុនពីសម័យមុនដែរមានសួនទេមានតាវីលវីលក៏លេងតែដងទួងជាតិមួយលេងតែទឹកបាល់ចំណិនមុនគេមានសួនមានអីទេបច្ចុប្បន្នវាស្អាតបាទមានសួនមានអីអញ្ចឹងទៅបាទសម្រាប់កូនសិស្សដែលរៀននៅមុខនេះគឺសំណាងណាស់បាទទី1សាលានេះគឺនៅក្នុងក្រុងសៀមរាបទី2គឺភូមិសាស្ត្រនៅទីនេះគឺអំណោយផលបាទមានទឹកប្រើប្រាស់គ្រប់គ្រាន់គ្រប់រដូវកាលហើយជាសាលាដែលក្នុងក្រុងសៀមរាបជាសាលាដែលណាទីក្នុងទីប្រជុំជនជាសាលាដែលលោកលោកស្រីងាយស្រួលយកកូនមករៀនលោកសូតបាទនៅទីនេះបាទអូតែមួយទេនេះបាទ2005ដូចនេះជាតែមួយតែយកដាក់ស្លាកទីបាទអំណោយខាងនោះគឺជាភាសាខ្មែរនេះគឺអង់គ្លេសអង់គ្លេសខ្មែរទាំងពីរក៏អង់គ្លេសនេះទាំងពីរដែរអំណោយដែរណាមកដាក់ពាក្យអំណោយទេបាទ2005ជ្រាកនោះនេះម៉ាន់នេះនៅសាលានេះម៉ាន់នេះអត់មានទៅផ្ទះទេបាទទៅហ៎ខ្លាយទីនេះខ្លាយទៅម៉េចទៅទៅខ្លាយទីអើធ្វើអាបញ្ចប់សាណាណែស្រុកសល់ហ៎ខ្លាយនេះខ្លាយទីផងច្រើនហ្នឹងតានេះមរិះប្រៅនេះបោះដែលបេះឆាក្តៅដែរអត់ទេលត្រីកាត់ឆាក្តៅកើតតែនោះនេះដេញហ៎លេងណាលេងស្រក្រៃឬប្រៅត្រប់អាគីនេះសាងសង់នៅឆ្នាំ2019នេះ18 19បាទឆ្នាំសិក្សា2018 19អាគីថ្មីហ្នឹងបាទរីឯអាគីនេះបាទសាងសង់នៅឆ្នាំ2003បាទ2003អូឈ្មោះដូចគ្នា
អ៊ីហ្វាបាទអរគុណម្ចាស់ណោយដែលបានជួយដល់សាលាមុខនីបាទនេះក្នុងគោលបំណងចងក្រងទុកជាឯកសារដល់បងប្អូនជំនាន់ក្រោយក៏ដូចជាលោកគ្រូអ្នកគ្រូសហគមន៍បានឃើញបាទពេលគ្រប់ទងជាតិបានមានមីក្រូសម្រាប់ផ្សព្វផ្សាយជាសម្លេងឬក៏និយាយបាទនេះបាទចាយាមអ่าបានពីនេះអីចុះឯងស្មានឯងមកតឯងក៏ដល់ស្កាត់ត្រៀមចឹងក៏មានយាមយើងទៅដាក់ថតទុកឯកសារលេងនេះអាគានេះសាងសង់ចំណិនអឺ Lion Group ដែរគេនេះនេះណោយសហគមន៍ណាអរិតរិតរេតអីគេអូរេតបាណារេតបាណានេះចំណិននឹងដែរឆ្នាំ1998ចំណិនដែរអាគីមតៃចំណិនអាគីមតៃអញ្ចឹងមានតមានតែ4អាគីទេដែលចំណិនឆ្នាំ98 99នោះមានអាគីទៀតការនេះមួយជាមតៃមួយអាគីក្នុងណោយ Lion Group នោះ2អាគីទាំងអស់4អាគីហើយបណ្ណាល័យនៅក្នុងបន្ទប់នឹងអាខ្នេះបណ្ណាល័យកន្លែងសាលប្រជុំនេះបណ្ណាល័យអតីតកាលហើយអាកន្លែងទីយត្តការហើយទីយត្តការនិងបណ្ណាល័យទៅក្រោយមកទៀតបានគេសាងសង់ដាច់ដោយឡែកបណ្ណាល័យផ្សេងបាទអរគុណ